រៀបសួរកូនកូនជាទីស្រឡាញ់អ្នកអស់គ្នាជួបគ្នាសាជាថ្មីម្ដងទៀតហើយនៅមុខវិជ្ជាសិល្បៈចានៅថ្ងៃនេះអ្នកគ្រូសុខសบายជាទេតាកូនអ្នកអស់គ្នាសុខសบายដែរឬអត់កូនចារយៈពេលយូរដែរហើយដែរអត់បានជួបមុខគ្នាផ្ទាល់ជាមួយនៅអ្នកគ្រូអ្នកគ្រូមានសេចក្តីនឹករលឹកដល់កូនអ្នកអស់គ្នាខ្លាំងមែនទែនចាប៉ុន្តែឃើញថាតាមរយៈការរៀនតាមប្រព័ន្ធអនឡាញកូនអ្នកអស់គ្នាបានខិតខំរៀនសូត្រខ្លាំងណាស់ចាតាមរយៈដែលកូនបានផ្ញើមេរៀនចូលមកក្នុងក្រុមតាមថ្នាក់របស់កូននីមួយៗចាសូមកូននៅតែបន្តការខិតខំប្រឹងប្រែងបែបនេះព្រោះការដែលរៀនតាមរយៈអនឡាញក៏ដោយបងកូនអ្នកអស់គ្នាខិតខំប្រឹងប្រែងទទួលបានលទ្ធផលល្អដូចគ្នាចានៅថ្ងៃនេះតាកូនអ្នកអស់គ្នាចង់ធ្វើសិល្បៈអំពីអ្វីដែរចានៅថ្ងៃនេះអ្នកគ្រូនឹងលើកសិល្បៈមួយដែលកូនអ្នកអស់គ្នាធ្លាប់ញ៉ាំវាទៀតហ៎សិល្បៈនោះវាជារបស់ពិតពិតកូនធ្លាប់ញ៉ាំដែរចានៅថ្ងៃនេះអ្នកគ្រូនឹងនាំរងកូនអ្នកអស់គ្នាទៅធ្វើសិល្បៈអំពីអ្វីដែរតើកូនចាសូមមើលវីដេអូបន្តិចចាកូនដឹងហើយមែនអត់នៅថ្ងៃនេះអ្នកគ្រូបាននាំកូនអរគ្នាទៅធ្វើសិល្បៈអំពីសត្វមួនចាយើងនឹងកាត់បាត់សត្វមួនជាមួយនឹងអ្នកគ្រូចាសត្វមួនកូនអរគ្នាខ្លះធ្លាប់ញ៉ាំមិនខ្លះទេគឺតែអស់ធ្លាប់ញ៉ាំសត្វមួនចាចឹងកូនធ្លាប់ញ៉ាំហើយក៏អ្នកខ្លះទៀតទៅធ្លាប់ទាំងចិញ្ចឹមថែមទៀតផងចាឥឡូវនេះតាកូនដឹងទេតាមរយៈសិល្បៈសត្វមួនលក្ខណៈរបស់ព្រះយេស៊ូវគ្រីស្ទរបស់កូនអស់គ្នាហើយនឹងអ្នកគ្រូគឺជាអ្វីដែរទៅចាគឺព្រះអង្គបានបង្កើតគ្រប់អ្វីទាំងអស់ព្រះអង្គបានបង្កើតមនុស្សព្រះអង្គបានបង្កើតរុក្ខជាតិហើយព្រះអង្គក៏បានបង្កើតផែនដីហើយព្រមទាំងទ្រង់បានបង្កើតសត្វគឺសត្វមួនដែរចាជាសត្វមួយប្រភេទដែលយើងអាចយកមកធ្វើម្ហូបបានចាឥឡូវនេះទៅចូលរួមទស្សនាហើយនឹងអនុវត្តជាមួយនឹងអ្នកគ្រូសួស្តីកូនកូនអរគ្នាឥឡូវនេះសូមកូនអរគ្នាមកមើលពីសម្ភារៈដែលកូនត្រូវប្រើក្នុងការកាត់បិទសត្វមាន់របស់យើងអ្នកអរគ្នាទី1គឺកូនត្រូវមានកន្ត្រៃទី2កូនត្រូវមានទឹកស្អិតទី3កូនត្រូវមានក្លូឬមួយក៏ទឹកស្អិតណាណាកូនចាបន្ទាប់មកកូនត្រូវមានខ្មៅដៃហើយនឹងភ្នែកត្រីកូនណាអត់មានភ្នែកត្រីដូចជាអ្នកគ្រូកូនអាចប្រើខ្មៅដៃនេះដើម្បីគូសភ្នែកវាក៏បានដែរចាបន្ទាប់មកកូនមានក្រដាសពណ៌ក្រហមក្រដាសរាមក៏បានក្រដាសស៊ីភើក៏បានបន្ទាប់មកកូនយកទៅផាត់ពណ៌តាមពណ៌ដែលកូនស្រឡាញ់អញ្ចឹងណាចាបន្ទាប់មកកូនមានក្រដាសពណ៌ទឹកក្រូចមួយទៀតចាអញ្ចឹងក្រដាសទាំងពីរប្រភេទនេះបើកូនទាំងអស់គ្នាណាអត់មានក្រដាសប្រភេទដូចជាអ្នកគ្រូដូចជាអ្នកគ្រូបានប្រាប់អញ្ចឹងកូនអាចប្រើក្រដាសស៊ីភើបានដែលកូនគ្រាន់តែយកក្រដាសស៊ីភើនោះយកទៅផាត់ពណ៌ចា៎ឥឡូវទៅទស្សនាហើយនឹងចូលរួមអនុវត្តជាមួយនឹងអ្នកគ្រូចា៎អញ្ចឹងដំបូងកូនបត់ក្រដាសរាងការ៉េនេះមកជាត្រីកោណចា៎រាងត្រីកោណបន្ទាប់មកកូនកាត់តាមសណាមរបស់កូនដែលបានបត់ដូចជាអ្នកគ្រូបែបនេះចាចាបន្ទាប់មកធ្វើយ៉ាងម៉េចទៀតទៅកូនចាកូនត្រូវធ្វើបែបនេះចាកូនត្រូវបត់វាបែបនេះមកចាម្ខាង
តបមកម្ខាងទៀតអញ្ចឹងនៅពេលដែលកូនបត់អត់បានស្មានវាខុសគ្នាបែបនេះមែនណាអញ្ចឹងកូនកុំអាសង្កត់ឲ្យវាមានថ្នេរអញ្ចឹងកូនត្រូវបត់ឲ្យវាស្មើសិនចាំកូនសង្កត់ចាចាបន្ទាប់ពីមានថ្នេរស្អាតបែបនេះហើយកូនអាចសង្កត់បានចាបន្ទាប់មកតាធ្វើអ្វីទៀតទៅកូនចាកូនត្រឡប់មកខាងក្រោយចុងបើកូនអត់បិទទឹកស្អិតទេវានឹងហើបមែនណាកូនចាអញ្ចឹងកូនត្រូវបិទទឹកស្អិតចាចាបន្ទាប់ពីកូនបានបិទទឹកស្អិតរួចរាល់ហើយបាត់កន្ទុយនេះឡើងទៅលើបន្តិចចាតែបន្តិចបានហើយចាបាត់នេះអញ្ចឹងកូនមើលថាវាអាចឈរបានតែខ្លួនឯងឬអត់អូមើលទៅដូចជាឈោខ្លួនអញមិនបានទេមែនអត់អញ្ចឹងកូនបាត់វាឡើងថែមទៀតចាដើម្បីឲ្យវាអាចឈោបានហើយនេះវាអាចឈោបានដល់ខ្លួនអញហើយកូនចាប់ផ្ដើមទៅបាត់ដៃឬមួយក៏ស្លាបហ្នឹងហើយនឹងជើងជាមួយនឹងអ្នកគ្រូទាំងអស់គ្នាអញ្ចឹងនៅពេលដែលកូនបាត់ស្លាបរបស់សត្វមន់នេះកូនត្រូវគូសមុនដើម្បីកុំឲ្យកូននៅពេលដែលកាត់អញ្ចឹងកាត់ខុសអញ្ចឹងទៅស្ដាយក្រដាស់ចាឥឡូវមកគូសជាមួយនឹងអ្នកគ្រូអញ្ចឹងកូនទាំងអស់គ្នាត្រូវគូសរៀងបេះដូងចាបេះដូងចាប៉ុណ្ណឹងកូនអាចមើលឃើញមែនណាចាបន្ទាប់ពីគូសហើយកូនទាំងអស់គ្នាចាប់ផ្ដើមកាត់ឥឡូវនេះយើងបានកាត់ដៃឬមួយក៏ស្លាបហ្នឹងរួចរាល់ហើយអញ្ចឹងយើងយកមកបិទចាកូនបិទបាត់នេះបន្ទាប់មកកូនបិទសាក់របស់វាចាបន្ទាប់មកកូនចាប់ផ្ដើមគូសភ្នែកអញ្ចឹងអ្នកគ្រូអត់គូសទេកូនអស់គ្នាអាចគូសបានគូសតាមរូបដែលអ្នកគ្រូបានបិទហ្នឹងចាអញ្ចឹងអ្នកគ្រូប្រើភ្នែកត្រីចាបន្ទាប់មកកូនចាប់ផ្ដើមកាត់មាត់របស់មាន់របស់យើងចាមាន់របស់សត្វមាន់របស់យើងអត់ពិបាកទេកូនគ្រាន់តែកាត់រៀងស្រួចបែបនេះមកចាំបន្ទាប់មកកូនយកមកបិទកន្លែងនេះចាចាតាមរយៈដែលកូនធ្វើជាមួយនឹងអ្នកគ្រូកូនមើលតាខ្វះអីគេទៀតកូនចាកូនមើលមាន់របស់យើងមើលតាខ្វះអីគេទៀតចាគឺខ្វះជើងចាឥឡូវកូនទៅកាត់ជើងជាមួយនឹងអ្នកគ្រូទាំងអស់គ្នាដូចជាដៃដែរគឺរូបស្រៀងបេះដូងប៉ុន្តែអត់ដូចដៃរៀងបេះដូងតែម្ដងទេគឺគ្រាន់តែស្រដៀងចាកូនមើលកូនកាត់បែបនេះ2ដងមក
ឥឡូវនេះមន់របស់អ្នកគ្រូបានរួចរាល់ហើយចាយ៉ាងម៉េចហើយកូនកូនទាំងអស់គ្នាចាតាមរយៈការធ្វើវីដេអូនៅថ្ងៃនេះអ្នកគ្រូសង្ឃឹមថាកូនទាំងអស់គ្នាទទួលបាននៅចំណេះដឹងថ្មីអំពីសិល្បៈនៅថ្ងៃនេះចាវីដេអូរបស់អ្នកគ្រូបានបញ្ចប់ហើយជួបគ្នាជាមួយនៅអ្នកគ្រូនៅវីដេអូបន្ទាប់ជំរាបលាសូមព្រះយេស៊ូវគ្រីស្ទបានប្រទានពរដល់កូននិងក្រុមគ្រួសារ